នៅលើអវកាសឆ្កែអាឡែនតូច3ក្បាលកំពុងធ្វើដំណើរមកភពផែនដី ដើម្បីស្វែងរកអាហារពិសេសពួកវាទៅជារីករាយណាស់ពេលឃើញផែនដីនៅខាងក្រោមភ្លឺស្អាតប្លែកភ្នែកយានអវកាសជុះចតលើសួនខ្នងផ្ទះមួយក្មេងៗអាចមើលឃើញបានច្បាស់ឆ្កែអាឡែនចេញពីយានហើយចាប់ផ្ដើមស្វែងរកអាហារដែលពួកវាចូលចិត្តពួកវាមកឃើញក្លិនឆ្ងាញ់ៗពីក្នុងផ្ទះហើយវិលក្បាលទៅរកក្លិននោះភ្លាម ក្មេងតូចក្នុងផ្ទះភ្ញាក់ផ្អើលហើយក៏ស្អាប់ស្រឡាញ់ពេលឃើញឆ្កែអាឡែនតូចតូចក្មេងនោះយកនំខេកនិងប៊ីស្គីតចេញមកចែកពួកឆ្កែអាឡែនសប្បាយចិត្តជាងគេចូលចិត្តពួកវាចង់ញ៉ាំអស់ទាំងចានសូម្បីតែបបក៏រាំដោយសេចក្តីសុខពេលត្រូវចាក់ចិនពួកវាអោនអើយអោនអែកតែអរគុណក្មេងជាណាស់សម្រាប់អាហារឆ្ងាញ់ឆ្ងាញ់យានអវកាសហោះឡើងវិញពួកឆ្កែអាឡែនសន្យានឹងត្រឡប់មកម្ដងទៀតដើម្បីស្វែងរកអាហាររំលឹកចិត្ត។